បាទជំរាបសួរបងប្អូនសមាជិកវ៉ាន់ខ້ອຍទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទតុយគុជសាសូមបង្ហាញវីដេអូឃ្លីបស្ដីអំពីរបៀបលក់កាក់បាទអញ្ចឹងជាពិសេសសូមផ្ញើឃ្លីបមួយនេះជូនចំពោះបងប្អូនសមាជិកថ្មីថ្មីដែលគាត់មិនទាន់យល់អំពីរបៀបលក់កាក់បាទកាលពីព្រឹកមិញបាទថ្ងៃទីបាទ16ខែ3ឆ្នាំ2016នេះបាទខ្ញុំបានលក់កាក់កាលពីព្រឹកមិញហ្នឹងបាទគឺសាកល្បងធ្វើតេស្តលើកដំបូងហើយខ្ញុំអត់មានបំណងថាចង់លក់អីទេដោយសារតម្លៃកាក់ឥឡូវនៅធូរនៅថោកបាទគឺមួយកាក់បាន5យូរ៉ូជាងស្មើនឹងបាទ6ដុល្លារអញ្ចឹងខ្ញុំចង់ទុកកាក់នេះលក់នៅចុងឆ្នាំ2018បាទមួយកាក់តម្លៃមានតម្លៃដល់ទៅ100យូរ៉ូស្មើនឹង120ដុល្លារបាទអញ្ចឹងកាលណាខ្ញុំមកលក់កាក់ទាំងនោះឥឡូវនេះគឺខ្ញុំខាតក៏ប៉ុន្តែខ្ញុំចង់បង្ហាញជូនបងប្អូនហើយក៏ចង់តេសសាកល្បងដែរតើលក់យ៉ាងម៉េចអញ្ចឹងប្រហែលខ្ញុំលក់ម្ដងហើយក៏ប៉ុន្តែខ្ញុំអត់បានធ្វើឃ្លីបបាទគួរសោកស្ដាយដែរឥឡូវខ្ញុំមកសុកចិត្តចំណាយបាទបន្តិចបន្តួចទៀតហើយសម្រាប់បាទដើម្បីធ្វើឃ្លីបចែកជូនបងប្អូនទាំងអស់គ្នាបាទដើម្បីឲ្យបានយល់ដឹងទាំងអស់គ្នាថាវ៉ាន់ខ້ອຍនេះពិតជាអាចសម្រួលដល់អាជីវភាពរបស់យើងយ៉ាងពិតប្រាកដអញ្ចឹងសូមបងប្អូនទស្សនាដូចតទៅបាទកាលពីព្រឹកមិញខ្ញុំបានបាទមើលនៅខាងក្រោមបាទកន្លែង Key Account របស់ខ្ញុំបាទកាលពីព្រឹកមិញខ្ញុំមានត្រឹមតែបាទ4យូរ៉ូទេបាទ4យូរ៉ូទេនៅក្នុង Key Account របស់ខ្ញុំហើយខ្ញុំបានលក់7កាក់បាទ7កាក់អញ្ចឹងវាបាន35យូរ៉ូជាងឥឡូវខ្ញុំលក់ពីព្រឹកបាទល្ងាចម៉ោង8យប់បាទខ្ញុំឃើញក្នុងខែខោនេះលុយលោតមកតែម្ដងអញ្ចឹងបាទអញ្ចឹងការលក់កាក់នេះគឺអាចប្រើពេលតែយ៉ាងយូរ3ថ្ងៃបានលុយមកអញ្ចឹងបាទប៉ុន្តែឥឡូវត្រឹមតែមួយថ្ងៃបាទខ្ញុំលក់ពេលព្រឹកព្រលឹមបាទហើយដល់យប់បន្តិចគឺឃើញលុយលោតមកតែម្ដងបាទអញ្ចឹងការលក់កាក់របស់ខ្ញុំពិតជាទទួលបានជោគជ័យបាទលើកដំបូងហើយចុះខ្ញុំសូមបង្ហាញឃ្លីបនេះបាទអញ្ចឹងបងប្អូននៅពេលដែលបងប្អូនចង់លក់កាក់បងប្អូនមើលនៅកន្លែង Total One Coin របស់បងប្អូនហ្នឹងបាទបងប្អូនចុចនៅលើ Total One Coin ខាងលើមិញហ្នឹងបាទកាក់ខ្ញុំមាន1000កាក់ជាងបាទ1255កាក់អញ្ចឹងឥឡូវខ្ញុំចង់លក់យើងចុចនៅលើពាក្យ Total One Coin នេះហើយយើងរត់មកក្រោមបាទយកពាក្យ one exchange បាទ one exchange ចុចនៅលើពាក្យ one exchange ហ្នឹងហើយបាទអញ្ចឹងយើងរត់មកក្រោមទៀតបាទបាទឃើញចំណុចនេះបាទអ្នកពាក្យ sell បាទ sell នៅក្នុងតារាងនេះបាទខ្ញុំបានលក់បានជោគជ័យព្រឹកមិញបាទ7កាក់បាទហើយរត់មកក្រោមពីទៀតបាទអញ្ចឹងយើងយកពាក្យបាទក្រោមពាក្យវ៉ាន់វាមានពាក្យខាងស្ដាំបាទវាមានពាក្យអាសពោផ្ទាំងក្រហមហ្នឹងបាទអញ្ចឹងយើងចុចនៅលើពាក្យអាសបាទកាលណាយើងចុចនៅលើពាក្យអាសហើយយើងរត់មកក្រោមបាទរត់មកក្រោមយើងមើលនៅក្នុងនេះបាទនៅខាងក្រោមវាមានបាទមានពាក្យវ៉ាន់មានពាក្យវ៉ាន់ហើយមានចំនួនកាក់នៅកន្លែងនេះអញ្ចឹងកាក់ដែលអាចលក់បាននៅក្នុងជាង1000កាក់មិញហ្នឹងគេឲ្យយើងលក់តែបាទ555កាក់ទេក៏ប៉ុន្តែមិនមែនលក់ក្នុងមួយថ្ងៃអស់ទេបាទករណីដែលក្រុមហ៊ុនលក់កាក់មិនទាន់អស់ពីក្រុមហ៊ុន 80% អញ្ចឹងគេឲ្យយើងលក់ទៅតាមកំណត់បាទអញ្ចឹងខ្ញុំទិញកញ្ចប់1300គឺខ្ញុំអាចលក់មួយថ្ងៃបាន36យូរ៉ូបាទគិតជាដុល្លារចូល40ដុល្លារដែរបាទអញ្ចឹងអាចលក់រាល់ថ្ងៃតែម្ដងបាទលក់រាល់ថ្ងៃទៅបាទព្រឹកឡើងលក់ឬក៏ល្ងាចឡើងលក់អីចឹងទៅបាទអញ្ចឹងយើងរបៀបលក់យើងមើលឡើងនេះបាទក្រោមពាក្យ sell បាទមានពាក្យ market ហើយក្រោមមកទៀតមានបាទប្រឡោះបាទយើងចុចនៅប្រឡោះបាទសញ្ញាត្រង់ជ្រុកសញ្ញាត្រង់ជ្រុកហើយ up coin ហ្នឹងបាទយើងវាយចំនួនកាក់វិញណាយើងវាយមិនមែនវាយចំនួនលុយវាយចំនួនកាក់អញ្ចឹងយើងដឹងថាមួយកាក់វា5យូរ៉ូបាទនេះមួយកាក់វា5យូរ៉ូជាងអញ្ចឹងមួយថ្ងៃឲ្យលក់36អញ្ចឹងយើងស្មានមើលប្រហែលជាប្រហែលកាក់បាទខ្ញុំស្មាន7កាក់បាទអញ្ចឹងខ្ញុំដាក់លេខ7មកមើលខាងក្រោមគេដាក់លេខ35បាទនេះ35អញ្ចឹង 35.97 យូរ៉ូបាទវាជិតនឹង6ជិត36យូរ៉ូតែម្ដងអញ្ចឹងលក់បានត្រឹមតែ7កាក់ទេបាទអញ្ចឹងក្រោយពេលយើងវាយចំនួនកាក់រួចហើយ
បាទបន្លោះខាងក្រោមក្រោមថ្ងៃការបរិច្ឆេទហ្នឹងគឺគេឲ្យយើងវាយ password ទី2បាទអញ្ចឹងបាទអញ្ចឹងខ្ញុំបានឲ្យវាយ password ទី2រួចហើយយើងរត់មកក្រោមវាមានពាក្យ place order បាទអញ្ចឹងយើងចុចនៅលើពាក្យ place order បាទក្រោយពេលចុចហើយយើងទាញមកចេញមកបាទយើងទាញមកបាទរត់មកក្រោមមកយើងឃើញបាទផ្ទាំងនេះបាទបាទមើលខាងក្រោមណាខាងក្រោមគេដាក់ថា sell បាទ sell 7 coin បាទមានន័យថាលក់7 coin អញ្ចឹងយើងចុចនៅកន្លែងពាក្យ sell 7 coin ហ្នឹងមកបាទរួចហើយវាមានពាក្យនេះបាទខ្ញុំអត់សូវចេះអង់គ្លេសបាទជាងធ្វើផ្សាយរបស់ one coin ហើយវាមាន your order has been saved successfully បាទអញ្ចឹងមើលតែចង់ពាក្យវាមានពាក្យ successfully មានន័យថាការលក់របស់យើងគឺជោគជ័យហើយអញ្ចឹងយើងឃើញសញ្ញានេះគឺយើងចុច okay បាទបាទអញ្ចឹងការលក់នោះគឺទទួលបានជោគជ័យហើយអញ្ចឹងមានន័យថាយ៉ាងយូរ3ថ្ងៃយើងនឹងឃើញលុយក្រុមហ៊ុនគេនឹងវេលុយចូលទៅក្នុង cash account របស់យើងហើយបាទនេះគឺជាផ្ទាំង dashboard របស់ខ្ញុំអា total one coin មាន1000កាក់ជាងបាទអញ្ចឹងដើម្បីធ្វើ test ហ្នឹងគឺខ្ញុំចំណាយអស់បន្តិចទៀតទៅបាទអញ្ចឹងខ្ញុំអត់មានបំណងលក់ច្រើនទេបាទដោយសារតម្លៃកាក់នៅធូរថ្លៃអញ្ចឹងចាំឲ្យឡើងថ្លៃច្រើនបាទខ្ញុំនឹងលក់ចេញឲ្យបានច្រើនដែរបាទបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាคลิปមួយនេះបាទហើយសូមអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានបាទសូមអរគុណសូមជម្រាបលាបាទ